សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនប្រយោគភាសាចិនដែលតែងតែប្រើប្រាស់នៅពេលដែលសម្ភាសការងារដែលប្រយោគទាំងនេះថ្ងៃនេះគឺយើងមានបែងចែកជា4ផ្នែកហើយតើឥឡូវយើងចូលមកមើលផ្នែកទី1ទាំងអស់គ្នាអូខេដែលផ្នែកទី1គឺយើងអានថា部分一ផ្នែកទី1ហ៎កន្លែងនេះយើងអានថា自我介绍ប្រែថាការណែនាំខ្លួនឯងជឹប្រែថាខ្លួនឯងវ៉ប្រែថាខ្ញុំចាក់សោប្រែថាណែនាំហ៎ឥឡូវយើងចូលមកមើលប្រយោគទី1ដែលយើងអានថា您好我叫李华今年25岁你好我叫李华今年25岁សួស្តីខ្ញុំឈ្មោះលីហួរឆ្នាំនេះអាយុ25ឆ្នាំដែល您好នេះគឺយើងប្រែថាសួស្តីវ៉ប្រែថាខ្ញុំចៅប្រែថាឈ្មោះលីហួរប្រែថាឈ្មោះលីហួរហ៎តើ今年ប្រែថាឆ្នាំនេះ岁ប្រែថាអាយុហ៎តើហ៎ឥឡូវយើងមកមើលប្រយោគទី2វិញម្ដងដែលប្រយោគទី2យើងអានថា我毕业于某某大学主修市场营销我毕业于某某大学主修市场营销ហ៎ខ្ញុំបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ某某ជំនាញទីផ្សារហ៎ដែលពីយាអ៊ីកន្លែងនេះប្រែថាបញ្ចប់ការសិក្សា某某大学សាកលវិទ្យាល័យ某某主修市场营销ប្រែថាជំនាញទីផ្សារហ៎តើប្រែថាជំនាញទីផ្សារអូខេឥឡូវយើងចូលមកមើលប្រយោគទី3វិញម្ដងដែលប្រយោគទី3យើងអានថា我有3年的销售经验我有3年的销售经验ខ្ញុំមានបទពិសោធន៍លក់រយៈពេល3ឆ្នាំហ៎តើខ្ញុំមានបទពិសោធន៍លក់រយៈពេល3ឆ្នាំយោប្រែថាមាន3年3ឆ្នាំតើនេះប្រែថារបស់ហ៎តើរបស់销售经验នឹងប្រែថាបទពិសោធន៍ហ៎តើអូខេឥឡូវយើងចូលមកមើលប្រយោគទី4វិញម្ដងដែលប្រយោគទី4គឺយើងអានថា我性格开朗善于沟通ប្រែថាខ្ញុំជាមនុស្សរស់រាយនិងមានទំនាក់ទំនងល្អដែល性格开朗នេះគឺយើងប្រែថាមនុស្សរស់រាយ善于沟通នេះប្រែថាទំនាក់ទំនងល្អហ៎តើអូខេឥឡូវយើងចូលមកមើលប្រយោគទី5វិញម្ដងដែលប្រយោគទី5នេះគឺយើងអានថា我对贵公司的职位非常感兴趣我对贵公司的职位非常感兴趣好的非常感兴趣ប្រែថាខ្ញុំមានចំណាប់អារម្មណ៍ខ្លាំងណាស់ចំពោះមុខតំណែងនៅក្រុមហ៊ុនរបស់អ្នកហ៎ដែលទួយនេះប្រែថាចំពោះ贵公司ប្រែថាក្រុមហ៊ុនហ៎តើនេះប្រែថារបស់职位ប្រែថាមុខតំណែង非常ប្រែថាក្រៃលែងណាស់ឬក៏ណាស់ខ្លាំងណាស់អីចឹងទៅ感兴趣នឹងប្រែថាចំណាប់អារម្មណ៍ហ៎តើចំណាប់អារម្មណ៍ហ៎តើឥឡូវយើងមកមើលផ្នែកទី2វិញម្ដងដែលយើងអានថា部分二ប្រែថាផ្នែកទី2ត្រង់នេះយើងអានថា应聘原因យើងប្រែថាហេតុអ្វីបានជាអ្នកដាក់ពាក្យហ៎តើហ៎ឥឡូវយើងចូលមកមើល clear ទី6របស់យើងវិញហ៎សម្រាប់ clear នេះគឺយើងអានថា我希望能有更多的发展机会我希望能有更多的发展机会ហើយសម្រាប់ប្រយោគនេះគឺយើងបកប្រែថាខ្ញុំសង្ឃឹមថានឹងមានឱកាសអភិវឌ្ឍខ្លួនបន្ថែមហ៎កន្លែងនេះស៊ីវងនឹងប្រែថាសង្ឃឹមនឹងប្រែថានឹងឬក៏អាចអីចឹងទៅហ៎យោប្រែថាមានកឹងប្រែថាកាន់តែតួប្រែថាច្រើនហ្វាចាន់ហ៎តើហ្វាចាន់នេះប្រែថាអភិវឌ្ឍការអភិវឌ្ឍខ្លួនអីចឹងទៅ
chỉ huyនេះប្រែថាឱកាស好的ឱកាសឥឡូវយើងចូលមកមើល clear ទី7វិញម្ដងដែល clear ទី7នេះយើងអានថា这份工作和我的专业非常匹配这份工作和我的专业非常匹配好ដែលយើងប្រែថាការងារនេះស័ក្តិសមនឹងជំនាញរបស់ខ្ញុំណាស់好的份工作នេះគឺយើងប្រែថាការងារមួយនេះការងារមួយនេះ和ប្រែថានឹងហើយនឹងឬក៏ជាមួយ专业ប្រែថាជំនាញ非常នេះប្រែថាក្រៃលែងឬក៏ណាស់匹配ប្រែថាស័ក្តិសមហើយទៅ匹配ប្រែថាស័ក្តិសមអូខេឥឡូវយើងចូលមកមើល clear ទី8វិញម្ដងឬក៏ប្រយោគទី8ដែលយើងអានថា我一直很关注សម្រាប់អក្សរពីរនេះលាសឺអានលឿនពេកអាខាងក្រោយនេះចេញទៅជាគន់ជីអញ្ចឹងកន្លែងនេះលាសឺសុំដូរវិញយើងអានថាគន់ជុហើយទៅគន់ជុអញ្ចឹងឥឡូវយើងអានមកជួរនឹងទាំងអស់គ្នាមកទៅប្រយោគទី8我一直很关注贵公司的发展我一直很关注贵公司的发展ហើយសម្រាប់ប្រយោគនេះគឺយើងប្រែថាខ្ញុំតែងតែតាមដានអំពីភាពរីកចម្រើននៃក្រុមហ៊ុនរបស់លោកអ្នកហើយសម្រាប់ពាក្យ一直នឹងប្រែថារហូតឬក៏តែងតែ很ប្រែថាណាស់关注ប្រែថាតាមដានហើយ贵公司ប្រែថាក្រុមហ៊ុន发展ហើយ发展នឹងប្រែថាភាពរីកចម្រើនអូខេឥឡូវយើងចូលមកមើលប្រយោគទី9វិញដែលប្រយោគទី9យើងអានថា我希望能在这里实现我的职业目标我希望能在这里实现我的职业目标ប្រយោគនេះគឺយើងប្រែថាខ្ញុំសង្ឃឹមថានឹងអាចសម្រេចគោលបំណងនៃជំនាញរបស់ខ្ញុំនៅទីនេះហើយតើស៊ីវងនេះគឺយើងប្រែថាសង្ឃឹមដដែលដូចនៅប្រយោគខាងលើអញ្ចឹង在这里នឹងប្រែថានៅទីនេះ实现ប្រែថាសម្រេច职业នេះប្រែថាគោលបំណង目标ប្រែថាគោលដៅហើយតើ目标ប្រែថាគោលដៅអូខេឥឡូវយើងចូលមកមើលប្រយោគទី10វិញដែលប្រយោគទី10នេះគឺយើងអានថា我想挑战自己学习更多我想挑战自己学习更多好的តើប្រយោគនេះគឺយើងប្រែថាខ្ញុំចង់ប្រឈមមុខនឹងខ្លួនឯងនិងស្វែងយល់ពីអ្វីដែលថ្មីហ៎សៀងកន្លែងនេះសៀងគឺយើងប្រែថាចង់挑战នេះប្រែថាប្រឈម自己ប្រែថាខ្លួនឯង学习ប្រែថារៀនសូត្រឬក៏សិក្សាស្វែងយល់更多នឹងបានថាកាន់តែច្រើនចង់បានន័យអញ្ចឹងហត់ទៅអូខេឥឡូវយើងចូលមកមើលផ្នែកទី3វិញម្ដងដែលផ្នែកទី3គឺយើងអានថា不分散ផ្នែកទី3ត្រង់នេះគឺយើងអានថា能力和经验ប្រែថាសមត្ថភាពនិងបទពិសោធន៍ហើយទៅ能力ប្រែថាសមត្ថភាព经验ប្រែថាបទពិសោធន៍អូខេឥឡូវយើងកន្លែងមកមើលប្រយោគទី11វិញម្ដងដែលប្រយោគទី11គឺយើងអានថា我有团队合作精神我有团队合作精神好的也能独立完成任务也能独立完成任务ហ៎ប្រែថាខ្ញុំចេះធ្វើការងារជាក្រុមនិងអាចបំពេញកិច្ចការដោយឯករាជ្យអត់ទៅចង់បានថាយើងចេះធ្វើការងារជាក្រុមហើយអាចបំពេញកិច្ចការដោយឯករាជ្យបានអូខេហ៎ដែលតាន់ធ្វេសំទោសដែល团队នឹងប្រែថាជាក្រុមយានេះប្រែថាក៏ឬក៏ដែរហ៎នឹងទូលីវ៉ាន់ឆឹងរនអ៊ូប្រែថាបំពេញកិច្ចការងារដោយឯករាជ្យហ៎អូខេឥឡូវយើងចូលមកមើលប្រយោគទី12វិញម្ដងដែលប្រយោគទី12គឺយើងអានថា我熟练使用办公软件我熟练使用办公软件好
ប្រែថាខ្ញុំមានជំនាញប្រើកម្មវិធីការិយាល័យបានល្អដែរកន្លែងនេះចង់បានន័យថាយើងមានជំនាញទៅលើកម្មវិធីការិយាល័យហ្នឹងមាន Word Excel PowerPoint អីផ្សេងៗចឹងទៅហោដែល数连时ប្រែថាជំនាញ用ប្រែថាប្រើ办公软件ប្រែថាកម្មវិធីការិយាល័យហៅទៅឥឡូវយើងចូលមកមើលប្រយោគទី13វិញម្ដងដែលប្រយោគទី13នេះយើងអានថា在上一份工作中我负责客户沟通与跟进ហៅទៅសម្រាប់ប្រយោគនេះគឺយើងប្រែថានៅក្នុងការងារចាស់ខ្ញុំមានទំនួលខុសត្រូវចំពោះការទំនាក់ទំនងនិងការតាមដានអតិថិជនហៅទៅដែលប្រយោគនៅខាងមុខនេះ在上一份工作中ប្រែថាការងារចាស់នៅកន្លែងការងារចាស់អីចឹងទៅហៅ我负责客户负责客户នឹងបានន័យថាទំនួលខុសត្រូវ我负责客户ខ្ញុំមានទំនួលខុសត្រូវទៅលើអីមួយចឹងទៅកោធងនេះប្រែថាទំនាក់ទំនងអ៊ីកិនជីននឹងប្រែថាការតាមដានតោះឥឡូវយើងមកមើល clear ទី14វិញម្ដងដែល clear ទី14នេះយើងអានថា我每个月都能完成小数目标我每个月都能完成小数目标ក្នុងប្រយោគនេះគឺយើងប្រែថាខ្ញុំអាចសម្រេចគោលដៅលក់ជារៀងរាល់ខែហើយទៅដែល每个月យើងប្រែថាជារៀងរាល់ខែតោប្រែថាសុទ្ធតែនឹងប្រែថាអាច完成小数បានន័យថាបញ្ចប់ការលក់ឬក៏សម្រេចការលក់ហើយទៅ目标នោះបានន័យថាគោលដៅហើយទៅគោលដៅតោះឥឡូវយើងក៏លេខមកមើលប្រយោគទី15វិញម្ដងដែលប្រយោគទី15នេះយើងអានថា我曾经带领一个无人的小团队ហ៎ប្រែថាខ្ញុំធ្លាប់ដឹកនាំក្រុមតូចមួយដែលមានចំនួន5នាក់សម្រាប់នៅកន្លែង曾经带领一个ហ្នឹងបានន័យថាធ្លាប់ដឹកនាំម្ដងអ៊ូរិន5នាក់ហើយទៅអ៊ូរិនហ្នឹងមនុស្សចំនួន5នាក់的小团队ហើយទៅ小团队ហ្នឹងបានន័យថាក្រុមតូចមួយអូខេហ៎ឥឡូវយើងចូលមកមើលផ្នែកទី4វិញម្ដងដែលផ្នែកទី4នេះគឺយើងអានថា部分是ផ្នែកទី4កន្លែងនេះគឺយើងអានថា对公司的了解与提问ហើយទៅត្រង់នេះគឺយើងបកប្រែថាសំណួរសួរទៅកាន់ក្រុមហ៊ុនហើយទៅតើឥឡូវយើងចូលមកមើល clear ទី16វិញម្ដងដែល clear ទី16នេះយើងអានថា请问这个职位的发展空间大吗请问这个职位的发展空间大吗ហើយតើសម្រាប់ប្រយោគនេះគឺយើងបកប្រែថាសូមសួរថាតើមុខតំណែងនេះមានឱកាសក្នុងការអភិវឌ្ឍខ្លួនច្រើនទេហើយតើដែលកន្លែង请问នេះប្រែថាសូមសួរ这个职位នេះបានន័យថាមុខតំណែងនេះហ៎发展បានន័យថាការអភិវឌ្ឍ空间បានន័យថាឱកាសទូលំទូលាយអីមួយអញ្ចឹងណាហ៎បែបទូលំទូលាយអញ្ចឹងទៅហើយតើឥឡូវយើងងាកមកមើលប្រយោគទី17វិញម្ដងដែលប្រយោគទី17នេះយើងអានថា公司是否提供培训机会公司是否提供培训机会ហើយតើប្រយោគនេះគឺយើងមកប្រែថាតើក្រុមហ៊ុនមានផ្ដល់ឱកាសបណ្ដុះបណ្ដាលទេចង់បានន័យថាតើក្រុមហ៊ុនមួយហ្នឹងមានឱកាសសម្រាប់បណ្ដុះបណ្ដាលបុគ្គលិកអីដែរអត់អញ្ចឹងណាចង់បានន័យអញ្ចឹងហើយតើដែល公司ប្រែថាក្រុមហ៊ុន40កងភ័យសិនហើយតើវគ្គបណ្ដុះបណ្ដាលជីហួយប្រែថាឱកាសហើយតើឥឡូវយើងក៏លេខមកមើលប្រយោគទី18វិញម្ដងដែលប្រយោគទី18យើងអានថា工作时间是怎样安排的ប្រែថាតើម៉ោងការងារមានរៀបចំយ៉ាងដូចម្ដេចចាំន័យថាការរៀបចំម៉ោងការងារនឹងចូលធ្វើការពីម៉ោងប៉ុន្មានចេញពីធ្វើការម៉ោងប៉ុន្មានសម្រាប់នៅម៉ោងប៉ុន្មានសម្រាប់អាហារថ្ងៃត្រង់ណាសម្រាប់កន្លែងនេះកងជក់គឺយើងប្រែថាការងារ时间ប្រែថាពេលឬក៏ពេលវេលា是បាត់ចាស់គឺជាអីចឹងទៅចិនយ៉ាងនោះប្រែថាយ៉ាងម៉េចដែរអានភ័យហើយតើអានភ័យនេះប្រែថាការរៀបចំហើយតើដែរប្រយោគទី19នេះគឺយើងអានថា我什么时候
可以知道面试结果好的ប្រែថាតើពេលណាខ្ញុំអាចដឹងពីលទ្ធផលសម្ភាសន៍ហៅទៅកន្លែងនេះគឺយើងចង់សួរគេថាតើពេលណាគឺយើងអាចដឹងថាជាប់ឬក៏ធ្លាក់អីអញ្ចឹងទៅហៅដែល什么时候នេះប្រែថាពេលណា可以ប្រែថាអាច知道នឹងប្រែថាដឹងហៅដឹងឬក៏យល់ហៅ面试ការសម្ភាសន៍结果ប្រែថាលទ្ធផលហៅតើអញ្ចឹងសម្រាប់ការរៀនប្រយោគភាសាចិនដែលតែងតែប្រើប្រាស់នៅពេលសម្ភាសន៍ការងារលោកស៊ូសូមបញ្ចប់ត្រឹមប៉ុណ្្នឹងសិនយើងនឹងជួបគ្នាបន្តទៀតនៅវីដេអូបន្ទាប់សូមអរគុណ